រាអឺវ៉ត2013សូមបង្ហាញជូនវិញ្ញាសារបស់លោកញ៉ែមសុគន្ធ M9 និងកញ្ញាសូដានីតា G6 តាមរយៈបទចម្រៀងសង្សារឧត្តមដួងចិនមិនណាយដួងចិត្តស្នេហាក្លិនកេសាក្រអូបជាប់ប្រានមួយរាត្រីបងអបថាថ្នាក់ថ្នមកល្យាណឲ្យបានសង្សារសូមកាយទ្រូងឧត្តមសង្សារដូចចិនញាស្នើបិណ្ឌបោជាជូនចរណៃអនសូមអរិត្រីនេះអែមល្ហើមីនៃមានថ្ងៃបងលេចស្នើបងស្នើស្មងសុំប្រាថ្នាណាថ្លៃស្នើបងគ្មានថ្ងៃព្រួលប្រែសាវ៉ាបបងក្បត់អូនឲ្យសូនជីវិតមរណាឲ្យរីដូចកាបាបងស្មងអូរីត្រីស្នើផ្អែមលីថែមដំត្រីពេលដងជាហើយស្មូនស្នើឯបងស្មោភាងក្ដីអនសែនសុខនោះថាផ្លៃសូមឲ្យរីត្រីមានន័យរហូស្មងសំប្រាថ្នាណាថ្លៃស្នើបងគ្មានថ្ងៃព្រួលប្រែសាវ៉ាបបបងក្បត់អូនឲ្យសូនជីវិតមរណាឲ្យរីដូចកាបបងស្មងអូរីត្រីស្នើផ្អែមលីថែមដំត្រីពេលដងជាហើយស្មូនស្នើឯបងស្មោភាងក្ដីអនសែនសុខនោះថាផ្លៃសូមឲ្យរីត្រីមានន័យរហូកូនចាជម្រាបសួរគូស្នេហាថ្មីថ្មងក៏យូរហើយមកគូនេះស្នេហាថ្មីថ្មងបាទឃើញភ្លាមស្រឡាញ់ផ្លែតចឹងហ៎ចាគណៈកម្មការលោកកំពុងតែចាអង្គុយញញឹមនៅឯវេទិការបស់លោកតើលោកនឹងមានចំណាប់អារម្មណ៍យ៉ាងណាដែរសូមអញ្ជើញលោកគ្រូសំសំអាងបាទសូមអរគុណអឺជាបឋមខ្ញុំសូមជូនពរទាំងពីរអ្នកអឺល្អល្អមែនតើជ្រៀងស្អីទាំងអស់ហើយនឹងការកតុបចែងឆាកនឹងក៏ផ្ដល់ជាបរិយាកាសមួយដែលជួយជំរុញឲ្យឈុតនឹងកាន់តែល្អទៅទៀតចំពោះការសម្ដែងគឺថាយើងមានការសម្ដែង
សមរម្យទៅតាមខ្លឹមសារដែលជាបទស្នេហានឹងតែម្ដងហើយនៅចំពោះការច្រៀងវិញគឺថាសឹងតែល្អសុក្រិតតែម្ដងប៉ុន្តែបើសិនជាខ្ញុំអាចអនុញ្ញាតថាជូនជាយោបល់ខ្លះគឺថាមានកន្លែងខ្លះបន្តិចបន្តួចរឿងសំឡេងហ្នឹងសំហាត់ថែមទៀតដើម្បីឲ្យត្រូវចំមែនតើកន្លែងខ្លះមានបន្តិចនៅស្ទើរបន្តិចទៀតបាទសូមអរគុណជាទូទៅល្អមែនតើហើយយើងសូមជូនពរចំពោះកម្មវិធីជាបន្តទៅទៀតបាទសូមអរគុណសូមអរគុណលោកគ្រូអរគុណលោកគ្រូសូមអញ្ជើញអ្នកគ្រូកាន់សវណ្ណីចាសូមអរគុណកូនញ៉ាំសុគន្ធហើយនឹងកូនសុកដានីតាកូនដូចចម្រៀងនេះដូចស៊ីចង្វាក់គ្នាចាសំដែងបានល្អណាស់កូនណាទុនផ្លុនការស្រឡាញ់នឹងពាក្យពេចដែលច្រៀងមកវាត្រូវនឹងការសំដែងរបស់កូនសំលៀកបំពាក់សំស្អាតពីព្រោះសំព្រៀងសំលៀកបំពាក់នេះគឺពេលរាត្រីកូនច្រៀងនឹងចាស្អាតសំណាស់សំដែងហើយនឹងការរៀបចំឆាកក៏សភាពទៅតាមនឹងដែរល្អណាស់អញ្ចឹងខ្ញុំមានពាក្យអ្វីទេសូមទសារព្រលគ្រូគាត់ខាងសំឡេងគាត់ដឹងថាកូនច្រៀងយ៉ាងម៉េចនោះតែចំពោះខ្ញុំដឹងថាកូនច្រៀងបានព្រោះហើយស្ដាប់ពាក្យបានទៀតធ្ងន់ល្អទៀតមានទឹកដមសំឡេងចាសូមអរគុណណាសូមទសារមកដូចចាអរគុណអ្នកគ្រូជាបន្តទៀតសូមអញ្ជើញអ្នកគ្រូឌីសាវេតញ៉ាំសុគន្ធអ្នកគ្រូឃើញដូចជារៀងអៀនណានៅអៀនណាអត់មានផងអ្នកគ្រូចាឃើញស្រីគេឈានទៅហ្មងគេឈានទៅរយើងមុនណាឃើញគេឈានហើយបានយើងហ៊ានចូលមកហ្នឹងហើយដូចជានៅមិនតាន់គ្រប់លក្ខណៈឡើយទេដូច្នេះចម្រៀងមិញហ្នឹងគឺជាចម្រៀងស្នេហាដល់ផ្អែមល្ហែមមួយហើយឈុតឆាកក៏ល្អដូចយើងបានដឹងហើយសូដានីតាសំឡេងល្អណាស់សំឡេងចាចាអរគុណសំឡេងឡើងលះហ្មងចារកអត់មានទេសំឡេងលះចាអរគុណប៉ុន្តែនៅស្ទើកន្លែងនេះបន្តិចណាគូសុំជូនជាច្បាល់ទេណាចាអ្នកគ្រូស្ទើដង្ហើមមនុស្សចេតនាដង្ហើមស្នេហានៅស្ទើកន្លែងនេះបន្តិចណាប៉ុន្តែសំឡេងល្អណាស់សគុណជ្រៀងបាត់ហ្នឹងព្រោះហ្មងចាបាទអរគុណអ្នកគ្រូចាទៅដូចថាទៅសំគ្នាហ្មងទៅសំគ្នាហ្មងចាគាត់ណាស្ទើបន្តិចតួចទេអញ្ចឹងសូមជូនពរឲ្យទស្សនិកជនមហាជនគាំទ្រផ្ញើសារមកជូនទាំង2នាក់ណាចាអរគុណអរគុណអ្នកគ្រូបាទអរគុណអ្នកគ្រូឌីសវេតចាកំភ្លេចផ្ញើសារគាំទ្រដល់ដួងតារារបស់យើងសម្រាប់អស់លោកអ្នកដែលប្រើប្រាស់ប្រព័ន្ធទូរស័ព្ទ Beeline Smart Hello និង Medphone បើសិនជាលោកអ្នកពេញចិត្តនៅដួងតារារូបណាមួយគ្រាន់តែចុចនៅលេខកូដសម្គាល់រួចហើយផ្ញើទៅកាន់លេខ2202ចាវិញ្ញាសាជាបន្តទៀតនឹងត្រូវចូលខ្លួនក៏ប៉ុន្តែនៅក្នុងពេលនេះសូមអរគុណដល់ចាហាងលក់គ្រឿងសង្ហារឹមលៀងហុងដែលបានផ្ដល់ជូននៅសាឡុងដ៏ស្រស់ស្អាតធ្វើឲ្យឆាករបស់យើងនឹងកាន់តែមានភាពលេចធ្លោចាហាងលក់គ្រឿងសង្ហារឹមលៀងហុងគឺមានលក់នៅគ្រប់គ្រឿងសង្ហារឹមទំនើបទំនើបហើយនឹងស្រស់ស្អាតនាំចូលមកពីបរទេសជាច្រើនបើសិនជាលោកអ្នកចាមានចាដូចជាសាំងសុងអាគីឬក៏ត្រូវការនឹងគ្រឿងសង្ហារឹមល្អល្អនោះសូមអញ្ជើញទៅហាងលក់គ្រឿងសង្ហារឹមលៀងហុងសូមអញ្ជើញលោកអ្នកទស្សនានៅឈុតឆាកជាបន្តទៀតនៅវគ្គក្រោយនេះដំណើរទៅដល់ដួងតារារូបណាដែលនឹងត្រូវចូលខ្លួនមកសម្ដែងនោះសូមអញ្ជើញលោកអ្នកទស្សនានាំមកជូនដល់ភេសជ្ជៈ Power